បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងសំខាន់តាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាក្រោយពីប្រពន្ធនាយក្រិនចោះចោលកូននឹងប្តីស្រាប់តែពេលនេះខាងប្រពន្ធនាយក្រិនបានចេញមកបកស្រាយបាទបាទប្រិយមិត្តបានទទួលជ្រាបរួចមកហើយបាទដែលកាលពីថ្ងៃទី29ខែតុលាឆ្នាំ2019បាទតារាកំ pl ែងទីបល្អិតនៃក្រិនបានបង្ហោះនៅសារនៅលើគណនី Facebook លើការរបស់លោកដោយបានប្រកាសថាភរិយារបស់លោកដែលមានឈ្មោះថាយ៉ាយ៉ានឹងបានផិតទៅរកប្រុសថ្មីដែលធ្វើឲ្យមហាជនជាពិសេសអ្នកគាំទ្រមានការអាណិតអាសូរចំពោះរូបលោកជាខ្លាំងបាទក្នុងនោះដែរនៃក្រិនបានរៀបរាប់ឲ្យដឹងពីដំណើរសាច់រឿងទាំងអស់បាទឲ្យដឹងថាខ្ញុំបានបើកហាងមួយដោយបានដាក់ឈ្មោះរបស់ខ្ញុំដែលជាហេតុធ្វើឲ្យភ្ញៀវជាច្រើនបានមកជួយគាំទ្រហាងមួយនេះបាទហើយបាទច្រើនគួរសមដែរបាទក្នុងអំឡុងពេល2ឆ្នាំមុនបាទក្នុងនោះដែរភ្ញៀវក៏តែងតែហៅរូបខ្ញុំអង្គុយផឹកលេងជាប្រចាំបាទរហូតធ្វើឲ្យសុខភាពរបស់ខ្ញុំនឹងបានធ្លាក់ចុះបាទគឺតែងតែឈឺចូលពេទ្យជាប្រចាំបាទក្នុងអំឡុងពេលនោះខ្ញុំក៏បានពិភាក្សាជាមួយនឹងភរិយារបស់ខ្ញុំនោះគឺអ្នកនាងយ៉ាយ៉ាមកក៏បានសម្រេចចិត្តទុកហាងមួយនេះឲ្យនាងកាន់កាប់បាទហើយរូបខ្ញុំក៏ទៅព្យាបាលជំងឺនៅឯស្រុកកំណើតបន្តមកក្នុងអំឡុងពេលមួយឆ្នាំចុងក្រោយនេះបាទរូបខ្ញុំក៏បានចាប់ផ្ដើមមានភាពងឿងឆ្ងល់បាទចំពោះការតបតែងខ្លួនរបស់ប្រពន្ធខ្ញុំបាទខុសពីសពដងដែលលេចលើលេចក្រោមបាទបាទបន្ទាប់ពីមានភាពងឿងឆ្ងល់ចំពោះរឿងនេះមកខ្ញុំក៏បានសម្រេចចិត្តតាមដានគាត់ជាលទ្ធផលគឺខ្ញុំបានតាមទាន់គាត់នៅហាងនៅក្នុងបន្ទប់ទាល់តែម្ដងបាទប៉ុន្តែខ្ញុំក៏បានទុកឱកាសឲ្យគាត់និងបានអង្វរគាត់ម្ដងហើយម្ដងទៀតបាទព្រោះខ្ញុំមិនចង់បែកបាក់គ្នាម្ដងជាពីរដងទេបាទធម្មតារឿងក្នុងផ្ទះវាមានកើតឡើងទៅហើយតែបើយើងយកវាមកជជែកគ្នានោះមានតែការចាញ់បាទហើយនឹងការឈ្នះតែប៉ុណ្ណោះហើយអ្នកដែលពិបាកបាទគឺកូនដែលគាត់មិនទាន់ដឹងក្តីហើយទៅអនាគតបាទហើយទៅអនាគតបាទគាត់មិនមានម្ដាយហៅហេតុដូច្នេះហើយបាទទៅខ្ញុំតែងតែទទូចសំអង្វរគាត់ប៉ុន្តែម្ដងបាទចេះគាត់ព្រមនឹងហើយដែលបានធ្វើឲ្យខ្ញុំសប្បាយចិត្តទើបខ្ញុំតែងតែផ្ដល់កម្លាំងចិត្តដល់គាត់ហើយតែងតែសួរនាំគាត់ហើយវាមិនមែនជារឿងការឡើងហើយខ្ញុំស្ដីបន្ទោសគាត់នឹងធ្វើប្រងើយកន្តាយដាក់គាត់នោះទេបាទហើយខ្ញុំក៏តែងតែចង់បាទនាំគាត់ទៅដើរលេងកំសាន្តដើម្បីរំសាយរឿងរ៉ាវទាំងនោះចោលតែចុងក្រោយបាទបានត្រឹមតែមួយរយៈខ្លីតែប៉ុណ្ណោះរហូតដល់គាត់ចេះតែសុំបែកម្ដងជាពីរដងទើបខ្ញុំសម្រេចហៅម្ដាយរបស់គាត់មកធ្វើជាសាក្សីបាននាយក្រឹតបានបន្តទៀតថាគាត់បានតាមដានប្រពន្ធរបស់គាត់មានប្រុសចំនួន2លើកទៅហើយបាននៅឯបន្ទប់ក្នុងហាងរបស់គាត់គេងទន្ទឹមនឹងនេះដែរបាទបន្តពីរឿងរ៉ាវខាងលើបានស្ងប់រលត់អស់មួយរយៈបាទរួចមកស្រាប់តែកាលពីពេលថ្មីៗនេះអតីតភរិយារបស់នាយក្រិននោះគឺអ្នកនាងយ៉ាយ៉ាបានបង្ហោះនៅសារលីលំជាមួយនឹងរូបថតកូនប្រុសស្រី3នាក់ដោយបានបង្ហាញពីអារម្មណ៍របស់ខ្លួនក្នុងពេលនេះកំពុងតែនឹកកូនកូនជាខ្លាំងបាទក្នុងនោះដែរនាងបានសរសេរយ៉ាងដូចនេះថានឹកខ្លាំងណាស់តែបានត្រឹមតែមើលរូបថតគ្មានសិទ្ធិទៅជួបបន្ទាប់ពីការបង្ហោះសារបែបនេះមកនាងក៏បានឆ្លើយប្រាប់បាទពីមូលហេតុនៃការបែកគ្នារវាងនាងនិងនាយក្រិនថាបែកគ្នាដោយសាររស់នៅមិនចុះសម្រុងហើយនាងក៏គ្មានបំណងនឹងចង់រស់នៅជុំគ្នាវិញដែរឲ្យបញ្ចប់ត្រឹមនឹងទៅចុះបាទបានអញ្ចឹងរឿងរ៉ាវនេះបាទគឺមានតែប៉ុណ្ណឹងបាទហើយអ្នកនាងយ៉ាយ៉ាណោះក៏មិនចង់ជួបជុំគ្នាអីវិញដែរបាទគ្រាន់តែបាទផ្ញើជាសារក្នុងបណ្ដាញសង្គមថានឹកកូនតែប៉ុណ្ណឹងបាទតែមិនចង់ជួបគ្នាវិញទេបាទ
បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Like Share បាទជួយ Subscribe និងចុចកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា